ជារំបងនេះផងដែរខ្ញុំបាទក៏សូមធ្វើការគោរពជម្រាបសួរទៅកាន់ពុកម៉ែបងប្អូនទាំងអស់គ្នាបាទអញ្ចឹងវីដេអូមួយនេះខ្ញុំសូមបង្វែរអារម្មណ៍ពុកម៉ែបងប្អូនទាំងអស់គ្នាទៅតាមដាននៅក្នុងកម្មវិធីតាមប្រមាញ់ខ្មោចវិញម្ដងអញ្ចឹងគឺរឿងរ៉ាវនៅក្នុងថ្ងៃនេះគឺបានទាក់ទងទៅកាន់ប៉ុស្តិ៍ប៉ូលីសមួយដែលធ្លាប់មានភាពអ៊ូអរ ដែលមានប្រជាជនអ្នកស្រុកអ្នកភូមិនឹងគឺគាត់បានចូលទៅធ្វើការទំនាក់ទំនងប៉ុន្តែនៅក្នុងពេលនេះគឺឃើញថាគឺមិនមានអ្នកណាហ៊ាននៅទៀតនោះទេដោយសារតែមានអ្នកទោសម្នាក់គឺគាត់នឹងបានកិតច្រើនស្រ្តេសខ្លាំងពេកក៏បានសម្រេចចិត្តចងកសម្រាប់ខ្លួននៅក្នុងគុកតែម្ដងអញ្ចឹងហើយគឺធ្វើឲ្យដួងវិញ្ញាណរបស់គាត់នឹងគឺអត់បានទៅចាប់កំណើតគឺបាននៅតាមលងបន្លាចដូច្នេះហើយគឺមិនមានអ្នកណាហ៊ានធ្វើការនៅទៀតនោះទេក
ញ្ញាណមានពិតក៏ដូចជាភីចេនជាមួយនឹងភីថេកហ្នឹងគាត់ក៏បាននាំតារាកិត្តិយស2រូបដើម្បីមកធ្វើការទំនាក់ទំនងទៅកាន់ឌួងវិញ្ញាណដើម្បីមកស្វែងរកថាតើឌួងវិញ្ញាណមានពិតមែនឬអត់តើឌួងវិញ្ញាណហ្នឹងតើស្លាប់នៅក្នុងអឺន័យអ្វីដែរអញ្ចឹងគឺយើងបានឃើញហើយថានៅក្នុងពេលនេះគឺខុនឌីវជាមួយនឹងខុនផើងគឺគាត់បានចូលមកក្នុងគុកហើយគឺគាត់ហ្នឹងក៏បានដើរចូលទៅក្នុងគុកហើយបន្ទាប់ពីនោះទៅគឺភីចេនគាត់ក៏បាននិយាយរៀបរាប់ថានៅក្នុងពេលនេះគឺគាត់បានឃើញឌួងវិញ្ញាណរបស់មនុស្សប្រុសម្នាក់គឺបានឈរសម្លឹងទៅមើលបុរសទាំងពីរអ្នកហ្នឹងគឺបុរសទាំងពីរអ្នកហ្នឹងគឺគាត់ធ្វើអ្វីក៏ឌួងវិញ្ញាណហ្នឹងគឺគាត់ទទួលដឹងទាំងអស់ប៉ុន្តែគឺភីចេនគាត់ក៏មិនទាន់បានប្រាប់អ្វីទៅកាន់ខុនឌីវជាមួយនឹងខុនផើងនោះទេអញ្ចឹងហើយគឺពិធីកររបស់យើងគឺជាខុនថេកហ្នឹងគាត់ក៏បានបញ្ជាថាអូឥឡូវឲ្យខុនផើងដែលជាអ្នកពាក់ខោអាវអ្នកតោះហ្នឹងឲ្យធ្វើការអុជធុកដើម្បីអញ្ជើញឌួងវិញ្ញាណអញ្ចឹងហើយគឺបន្ទាប់ពីគាត់បានធ្វើការអុជធុកអញ្ជើញឌួងវិញ្ញាណហើយគឺខុនថេកដែលជាពិធីករក៏បានបញ្ជាឲ្យខុនឌីវដែលជាបុរសពាក់មួកនេះគឺឲ្យយកដែកហ្នឹងគឺវាយគុកឲ្យគោះហើយក៏បាននិយាយពាក្យអាក្រក់អាក្រក់និយាយឌឺដងទៅកាន់ឌួងវិញ្ញាណថាខ្មោចតៃហាតៃហោងប្រកាច់ណាក៏ដោយឲ្យមកជួបគាត់នៅក្នុងពេលនេះបើសិនជាមានឌួងវិញ្ញាណមែនពិតអីហ្នឹងគឺគាត់ចង់ឃើញគឺគាត់ចង់ជួបបើសិនជាខ្លាំងចេញមកបើមានមែនគឺគាត់ហ្នឹងចង់ជួបចង់ឃើញអញ្ចឹងហើយគឺបន្ទាប់ពីខុនឌីវគឺគាត់បាននិយាយចប់ទៅគឺភីចេហ្នឹងគាត់ក៏បាននិយាយថានៅក្នុងពេលនេះគឺគាត់ហ្នឹងបានឃើញឌួងវិញ្ញាណគឺឌួងវិញ្ញាណហ្នឹងគឺมันបាននៅក្នុងគុកទេគឺបានឈរនៅខាងមុខទ្វារគុកហ្នឹងគឺបានឈរសម្លឹងគឺទៀងទឹកមុខមួយដែលមិនពេញចិត្តនៅអាកប្បកិរិយារបស់ខុនឌីវហ្នឹងគឺខ្លាំងមែនទែនគឺកែវភ្នែករបស់គាត់ហ្នឹងគឺហាក់បីដូចជាខឹងក្រោតយ៉ាងខ្លាំងអញ្ចឹងហើយគឺបន្ទាប់ពីនោះទៅគឺខុនថេកគាត់ក៏បានបញ្ជាឲ្យខុនឌីវហ្នឹងឲ្យដើរចេញមកខាងក្រៅម្នាក់ឯងហើយឲ្យខុនផើងហ្នឹងគឺគាត់នៅក្នុងគុកតែម្នាក់ឯងអញ្ចឹងហើយគឺខុនថេកហ្នឹងគាត់ក៏បាននិយាយរៀបរាប់អំពីរឿងរ៉ាវទាក់ទងទៅនឹងអ្នកតោះហ្នឹងគឺគាត់បាននិយាយថានៅក្នុងគុកមួយនេះគឺកាលពីមុនគឺមានអ្នកតោះម្នាក់គឺគាត់នឹងមានអារម្មណ៍ថាអន់ចិត្តមានអារម្មណ៍ថាគិតច្រើនស្ត្រេសខ្លាំងពេកគឺគាត់នឹងគឺបានចងកសម្រាប់ខ្លួននៅកន្លែងនឹងហើយមុននឹងគាត់ស្លាប់នឹងគឺគាត់បានដាក់បារាសាថាពេលណាដែលអញស្លាប់ទៅគឺអញមិនព្រមទៅចាប់កំណើតទេអញនឹងតាមលងបន្លាចពួកអ្នកទាំងអស់គ្នានឹងមិនឲ្យធ្វើការបានដូច្នេះគឺខុនថេកគាត់ក៏បានបញ្ជាខុនផើងនឹងឲ្យធ្វើតម្រាប់តាមឲ្យដោះអាវរបស់ខ្លួននឹងយកទៅចងកគឺចង់ដឹងថាតើឌួងវិញ្ញាណមានអារម្មណ៍យ៉ាងម៉េចដែរនៅក្នុងពេលនោះគឺខុនផើងគាត់ក៏បានធ្វើការដោះអាវហើយក៏បានយកអាវនឹងមកចងកនៅក្នុងពេលនោះផងដែរគឺភីចេនគាត់ក៏បាននិយាយថាគឺគាត់នឹងធ្វើកម្មវិធីនេះគឺយូរណាស់មកហើយប៉ុន្តែគឺកម្របានជប់ណាស់គឺគាត់បានឃើញឌួងវិញ្ញាណនឹងគឺកំពុងតែឈរយំគឺហាក់បីដូចជាមានអារម្មណ៍ថាសោកសៅគឺអារម្មណ៍មួយដែលថាខឹងក្រោតចង់អាឃាតគឺគាត់នឹងមិនអាចទៅចាប់កំណើតបានដែលគាត់នឹងត្រូវដូចថាជួបទោសនៅទីនេះហើយបន្ទាប់ពីនោះទៅគឺពិធីកររបស់យើងដែលជាខុនថេកគាត់ក៏បានសួរទៅកាន់ខុនផើងថាតើនៅក្នុងពេលនេះខុនផើងមានអារម្មណ៍យ៉ាងម៉េចដែរខុនផើងគាត់ក៏បានឆ្លើយថាគឺនៅសោកសៅគឺគាត់នឹងស្រាប់តែមានអារម្មណ៍ថាអាណិតទៅកាន់អ្នកទោះម្នាក់នោះណាស់ហើយពិធីកររបស់យើងគាត់ក៏បានសួរទៅកាន់ខុនផើងបន្ថែមទៀតថាតើមានមូលហេតុអ្វីដែលខុនផើងនឹងទៅអាណិតទៅឌួងវិញ្ញាណនឹងគឺខុនផើងគាត់ក៏បាននិយាយថាគឺគាត់អាចយល់អារម្មណ៍មួយនេះបានគឺនៅក្នុងគុកមួយនេះគឺអាចធ្វើឲ្យមនុស្សយើងនឹងគឺមានការដូចថាសោកសៅគឺមានការពិបាកចិត្តគិតច្រើនដូច្នេះគឺអាចនឹងធ្វើឲ្យមានការដូចថាសម្លាប់ខ្លួនបានពិតមែន
អញ្ចឹងហើយគឺបន្ទាប់ពីនោះទៅគឺខុនផើងគាត់ក៏បានធ្វើការចងកពិតមែនប៉ុន្តែគឺជាលក្ខណៈសម្ដែងទេគឺគាត់បានធ្វើការចងកហើយអីហើយក៏បានធ្វើដេកស្លាប់ទៅហើយបន្ទាប់ពីនោះគឺពិធីកររបស់យើងគាត់ក៏បានបញ្ជាឲ្យខុនឌីវនឹងទៅយកសាកសពឲ្យធ្វើរីថាថតរូបថតអីដើម្បីទុកជាភស្តុតាងក៏បានយកសាកសពរបស់ខុនផើងនឹងគឺបានយកមកកន្លែងធំគឺកន្លែងដែលបានដាក់กระดาษ7ស្លឹកនេះអញ្ចឹងហើយគឺខុនឌីវគាត់ក៏បានយកខុនផើងមកដល់ហើយពិធីកររបស់យើងនឹងគាត់ក៏បានបញ្ជាឲ្យខុនឌីវនឹងថានេះគឺជាភារកិច្ចទី2ហើយគឺខុនឌីវនឹងធ្វើការអុជធុកដើម្បីអញ្ជើញឌួងវិញ្ញាណហើយត្រូវនិយាយតាមភីចេនគឺគាត់ក៏បាននិយាយថាសូមអញ្ជើញឌួងវិញ្ញាណដែលនៅបរិវេណទីនេះដែលស្លាប់នៅទីនេះសូមឲ្យឌួងវិញ្ញាណនឹងគឺជំរុញចិត្តឲ្យគាត់នឹងចាប់กระดาษណាមួយដែលជាករណីដែលធ្វើឲ្យអ្នកទោសនឹងគឺបានចងកសម្រាប់ខ្លួនតើស្លាប់ដោយសារមូលហេតុអីអញ្ចឹងហើយគឺបន្ទាប់ពីខុនឌីវគឺគាត់បាននិយាយតាមភីចេនចប់ហើយអីហើយគឺគាត់នឹងក៏បានចាប់กระดาษមួយគឺគាត់បានចាប់กระดาษលេខទី3ហ្នឹងក៏បានចាប់មកអញ្ចឹងហើយគឺពិធីកររបស់យើងគាត់ក៏បានសួរទៅកាន់ខុនឌីវបន្ថែមទៀតថាតើមូលហេតុអ្វីបានជាខុនឌីវហ្នឹងត្រូវជ្រើសរើសយកกระดาษទី3ហ្នឹងគឺខុនឌីវគាត់ក៏បាននិយាយថាគាត់ក៏អត់ដឹងដែរប៉ុន្តែគ្រាន់តែគាត់បានចូលមកក្នុងគុកដំបូងគឺគាត់បានក្រឡេកទៅឃើញกระดาษទី3ហ្នឹងមុនតែម្ដងហើយនៅក្នុងពេលនេះគឺគាត់នឹងបានឃើញជាលក្ខណៈដូចថាមកវេបណាអញ្ចឹងហើយគឺគាត់គេថាប្រហែលជាកដាស់ទី3នឹងហើយដែលជាដូចថាពាក្យដែលគាត់ចង់ប្រាប់អំពីរឿងរ៉ាវដែលគាត់បានចងកសម្រាប់ខ្លួននឹងឯងហើយគាត់ក៏បានធ្វើការបើកមើលក៏បានឃើញថាពាក្យអន់ចិត្តអញ្ចឹងហើយគឺធ្វើឲ្យខុនឌីវនឹងគឺគាត់មានអារម្មណ៍ថាចង់យំមានអារម្មណ៍ថាសោកសៅមានអារម្មណ៍ថាអាណិតទៅកាន់ឌួងវិញ្ញាណនឹងខ្លាំងណាស់គឺគាត់ក៏មិនដឹងទេថាខ្លួនគាត់នឹងកើតអីនៅក្នុងពេលនេះអញ្ចឹងហើយគឺបន្ទាប់ពីនោះទៅគឺភារកិច្ចទី2ហ្នឹងគឺត្រូវបានបញ្ចប់ហើយពិធីកររបស់យើងហ្នឹងក៏បានឲ្យមោនិធិដែលជាក្រុមការងារហ្នឹងចូលមកក្នុងគុកដើម្បីធ្វើការយកសាកសពហ្នឹងចេញទៅក្រៅអញ្ចឹងហើយគឺគាត់បានសម្ដែងហ្នឹងគឺសមខ្លាំងមែនទែនគឺមោនិធិគឺបានចូលមក2នាក់ក៏បានធ្វើការដូចថាចងសាកសពហើយក៏បានលើកចេញហើយក៏ជាចុងក្រោយហ្នឹងគឺឃើញថាខុនឌីវគឺគាត់ហ្នឹងក៏បានយកទឹកមន្តទឹកអីក៏បានប្រោះព្រំដើម្បីដូចថាដោះលែងឌួងវិញ្ញាណដែលបានស្លាប់នៅទីនេះដែលវល់វល់នៅទីនេះសូមឲ្យបានទៅចាប់កំណើតទៅកំនៅវល់វល់កំនៅលោកបន្លាចអ្វីទៀតឲ្យឈប់ចងអាឃាតតែត្រឹមនឹងទៅសូមទទួលបុណ្យកុសលហើយនាំគ្នាទៅចាប់កំណើតឲ្យបានសេចក្តីសុខឲ្យបានសេចក្តីចម្រើនចុះកំនៅវល់វល់កំបាច់ព្រួយបារម្ភអ្វីទៀតអញ្ចឹងគឺយើងបានឃើញហើយថាសម្រាប់វីដេអូមួយនេះគឺបានបញ្ចប់តែត្រឹមនឹងឯងគឺយើងបានឃើញហើយថាក្រុមការងារជាមួយនឹងភីចេនជាមួយនឹងភីថេកអីហ្នឹងគឺគាត់បានធ្វើការទំនាក់ទំនងគឺគាត់បានរកចម្លើយអំពីឌួងវិញ្ញាណហើយគឺឃើញថាដោយសារតែគាត់ហ្នឹងមានអារម្មណ៍ថាអន់ចិត្តគិតច្រើនទើបធ្វើឲ្យគាត់នឹងគិតខ្លីសម្រាប់ខ្លួនបែបនេះឯងអញ្ចឹងគឺឃើញថារឿងរ៉ាវមួយនេះបាទមិនដឹងថាបន្ទាប់ពីគាត់បានធ្វើការដោះលែងឌូវិញ្ញាណទៅតើប៉ោះប៉ូលីសមួយនេះតើមានអ្នកមកធ្វើការដូចដើមដែរឬអត់អញ្ចឹងហើយគឺពិតជាព្រឺព្រួយខ្លាំងមែនទែនបាទគឺយើងបានឃើញហើយគឺពិតជាអាណិតហើយក៏ព្រឺព្រួយខ្លាំងណាស់ដែរបាទអញ្ចឹងគឺសម្រាប់វីដេអូមួយនេះបើសិនជាការនិយាយរបស់ខ្ញុំមានការខុសឆ្គងខ្វះខាតត្រង់ចំណុចណាក៏សូមពុកម៉ែបងប្អូនទាំងអស់គ្នាមេត្តាខន្តីអភ័យទោសឲ្យរូបខ្ញុំបាទផងហើយក៏ជាចុងក្រោយខ្ញុំបាទក៏សូមជូនពរពុកម៉ែបងប្អូនទាំងអស់គ្នាឲ្យជួបតែសេចក្តីសុខសេចក្តីចម្រើនហើយអញ្ចឹងខ្ញុំបាទក៏សូមអរគុណសូមជម្រាបលាបាយបាយ